សួស្តីមនុស្សឡាទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបាទនៅថ្ងៃនេះគឺខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា The Chronicles of Narnia Prince Caspian និយាយទៅរឿងនេះពិតជាល្អមែនទែនអ្នកទាំងអស់គ្នាជាពិសេសតាក់ទងនឹង graphic ហើយចំពោះការវាគ្នាវិញក៏មានលក្ខណៈក្តៅគគុកជាងមុនច្រើនដែរហើយចង់នឹងសរសៃរឿងរបស់វាល្អមើលយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចុចសរសៃរឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹង complete ជួយចុចsubscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត រឿងរបស់យើងចាប់ផ្ដើមឡើងនៅក្នុងទឹកដីវេទមុននានាដែលបង្ហាញឲ្យឃើញថាលោកពូមីរ៉ាដែលត្រូវជាពូរបស់ព្រះរាជបុត្រខាស្ពៀនដែលបំរុងនឹងឡើងក្រុងរាជនោះប្រពន្ធរបស់មីរ៉ាបានប្រសូតកូនប្រុសម្នាក់បន្ទាប់មកគាត់សឹកតែមានចិត្តចង់សម្លាប់ព្រះរាជបុត្រខាស្ពៀនដើម្បីដណ្ដើមជោគរាជ្យបាល់ឡង់នេះនៅយប់នោះផងដែរលោកគ្រូរបស់ព្រះរាជបុត្រខាស្ពៀនក៏បានមកដាស់ទ្រង់ហើយគាត់ក៏បានប្រាប់រឿងរ៉
างลื่นปนแต่คณีรบอมบีราก็บานตามไปเอามาจ้าโจมมาขนมเปรย์ตามธรรมดาเปรย์นี่คือมันมีหน้าเฮียนโจโรเต้ปนแต่เมตอบรบอมบีรานี่ปจิคลาฮันเหม็นเต้นได้ก็มีชมูแท้บลูเซเล่การดึงตามสำหรับดอสฟอสไฟนี่ปูเก้ก็บานตามไปเอามาจ้าคาสเปียนมาดอกกันไหลสังกัดมุ้ยรีแอปรอมจ้าคาสเปียนก็บานแฉโจไปลือแซ่พลิมนู่สับแต่มีมนุษย์ตือปีเนี่ยให้หนังสัตว์สกามุ้ยบานได้จิงหมกย่างกลมหกแต่มาดองมนุษย์ตือมันเนี่ยบ่มรถหนังจ้าสำหรับไปเอาคาสเปียนปนแต่ไปได้ก็บานเคยประดับพล้อมระบบซูซานก็บานปรับคีคณีระบบคลุ้นเอาช่วยไปเอาคาสเปียนรีไอกอดเวงจะทุกการประโยชน์คีจิมุ้ยหนังตีหินระบบมีแร่พลิมนู่ไปเอามาจ้าคาสเปียนนั่งก็มีการเพย์จีคลั่งรู้ก็บานโยกประดับพล้อมนู่โยกหมกพล้อมรู้ก็กระทาสันเพียแบบนี้ประหารจีกรุษณะคลังเฮยเป็ดดับพล้อมบานบันเต้มนุษย์ตือมันเนี่ยบานวีก็อ้อยสันลอบมันต้อปีนู่เรื่องระบบยิงก็กัดหมกดอยเป็ดปัจจุบันตามประตูไปเอามาจ้าคาสเปียนบานพล้อมระบบนั่งคือพล้อมเฮาส์ดักแต่งบุญอ่องนี่เองได้ปุ๊กเกมินโดจีแพทเทอร์ซูซานเอ็ดมันด์หนึ่งลูซี่ยิ่งสังคมทันแต่งออกนี่ในสกอตปุกวัดจังยิ่งสมแนนอนปุกวัดแต่งบุญในออนแต่งออกนี่สกอตบันเตจ่อปุกวัดเมื่อเท่าหัดดูจีเขมรจังบันเตตามประตูปุกวัดทลับดักน้อนมาเลยตึกใดดอกจ้านานี่การปีแบบมุ้ยได้ปุกวัดนั่งบานโจ้ตกขนมตู้เวตมนบันต่อมกวัดกับบานนอนขณีขณีเซนตินั่งฝึกการประยุทธ์จีมวยหนึ่งเมทมุกตะกอบันต่อไปได้ปุกวัดนั่งตัวบานโจ๊กเจ้ปุกวัดกับบานดักน้อมนาตินุอริยะเปลจีจานชนะมรหดปุกวัดนั่งเป็นเวบันต่อมกปุกวัดกับบานจิงปีตูนุให้ก็ตลับมกจีเขมรเวมาดองตีดดิฉันได้ใบยืนสังเกตมือปุกวัดตักปุกวัดคือมีแหลกขณะเขมรปนแต่จะดักนังการดักน้อมระบกวัดคือจีมนุจ่าโดยสาธิตกวัดนั่งบานดักน้อมนาตึกใดนานนี้อรอบชนะมกเฮยดิฉันได้บันต่อไปประเอามาจากคาสเปียนบานพลอมประดับเฮาจมนุ้ยระบกซูซานก็ดอกเป้ได้ปุกเกนั่งตลอดการตึกใดนานนี้มาดองตีดเฮยไปนี้ปุกเกกระพุ่งแต่โชนสถานีดดเพลิงปนแต่ไว้มาย่างบานถวยปุกเกมีอารมณ์จมไล่ทวีปีบโดยจีเวตมุนเองจังเพลิมนุรถเพลิงนุก็บานนอนปุกเกมาการตึกใดนานนี้มาดองตีดเกนั้นมีการสบายจัดจีคลั่งโนเตสพิบดอสอสอาร์ในตึกได้เวทมนต์นี้ปนได้ไว้แต่เพื่อปุกเกมีการซอกสไลนู่ประสาทหนึ่งตึกได้แต่ปุกเกทรบานกรุบกรองนู่คือตรบานบ่มพลายแต่งสร้างต่อให้ขนมกำลังไปแต่ปุกเกนั้นตลอดมาการพบแผ่นได้ระบายเยื่องนู่ปนต่อมาปุกเกกับบานโจลตามเฟียสังกัดมุ้ยรุยให้กับบานประเทศเคยระบาดระบาดปุกเกนั้นคือโนดดเดลโดยจีทนูปรุญดาวจีพิเศษตึกพิชิบาระบุระบาดลูซี่ปนแต่ประดับพลมโรคจมนุ่ยระบาดสูสานบานบ้านปุกเกกับบานดังท้ามีเนี่ยพลมส้มจมนุ่ยโดยชนหายขนมเนียมปุกเกได้ตลอดฟูจิสันนาตินี้ปุกเกคือเต่าแต่ช่วยไอ้แล้วนี่ยังกัดหมกดอนอมเปาะระบบแปรอองมาจากคาสเปียนไว้มาดองได้ก่อนนี่คือมินชมูทามบีระบ้านตะตัวดำเนินปีเมตอบระบบกวาดทางกวาดมันอาจาไปรองมาจากคาสเปียนบ้านดูเต้บนแต่บ้านจ่าประชิจนานี่บ้านมันเนี่ยได้จีบรอดตื้อนี่เองบนต่อปีนุกวาดกับบ้านโจลมาประชุมจมูกหนึ่งเนี่ยมีลำนายเซนเตียนนกเครื่องประดิษฐ์แวงพลิมนุเนี่ยมีลำนายมาเนี่ยได้ก่อนนั่งมินชมูทาลอร์ดซูเพสพินกวาดนั่งมินการซองไซจับผูกกับบัตรทุนระบบแปรอองมาจากคาสเปียนนี่ครั้งแน่โดยกวาดนั่งบ้านตำแหน่งกับฮอนนี่ตัวเลอมิราตั้งมันอ้อยเกยซองไซอย่างไม่เต้าบัตรสันตะคอนแต่กวาดนั่งบ้านการโกนปลอกเพลียมสับแต่บัตรทุนระบบไปเอามาจ่าได้บ่มรงหลังตัวจีสไลด์เพลียมดิฉันได้ประจำการสร้างในทางระบบยืงคือประหารจีไปเอามาจ่ามิรานี่ไปเด็กกอดมินโกนปลอกให้กอดจังไคตัวจีสไลด์ดำใบอ้อยอำนาจสไลด์นี่บ้านมาโกนปลอกระบบกอดบรรทออับปนแต่ไปเอามาจ่ามิราก็มันอ้อยนอนัสได้บรรทุกกอดโคระเบียบนู่นได้กอดกับบ้านจับคลุ้นระบบปิจิจุนานี่ได้จีบรอตื่นมาเนี่ยนู่โจมมาครองสาวนาการนี่ให้ตำแหน่งกับห้องแต่งอ้อตัวเลือกปิจิจุนานี่ทับบ้านสำหรับไปเอามาจ่าคาสเปียนโดยเช่นกลุ่มล้นระบบไปเอามาจ่ามิรานั่งคือจ้องกับบอมพลายเปรย์เชอร์ได้มีปิจิจุนานี่กับปุ่งแต่ละคลุ้นนู่เจ้าให้ตามโรคไปเอามาจ่าคาสเปียนหมกเวงบ้านนี่กรอนตาจิกาสำแดงระบบกอดเต้มือสูบไปแต่กอดบ้านเคยไปเอามาจ่าคาสเปียนให้กอดนั่งสำหรับไปเอามาจ่าคาสเปียนนั่งเจ้าแต่มาดองโดยเช่นปิจิจุนในตึกใดเทลมารีนี่บ้านจัดตุกปิจิจุนานี่นั่งคือจีสัตจุ่มลายแต่งอ้อแต่งได้คลุ้นไอ้นั่งหม
វាដណ្ដើមទឹកដីគេសោះហ្នឹងណាបន្ទាប់មកព្រះអម្ចាស់ម៉ារីក៏បានបញ្ជាគ្នាគ្នារបស់ខ្លួននឹងឲ្យយកបរិសទឿមអ្នកនេះយកទៅសម្លាប៉ុន្តែក្រុមរបស់ពេទ្រនឹងបានជួយទាន់ដោយស៊ូសាននឹងបានធ្វើការបាញ់ពួនទៅលើក្រុមទាហានទាំងអស់នោះបន្ទាប់មកពួកគេក៏បានណែនាំខ្លួនថាពួកគេនឹងគឺជាស្ដេចទាំង4អង្គដែលបានបាត់ខ្លួននោះបរិសទឿមនឹងក៏មានការឆ្ងល់ជាខ្លាំងគាត់ក៏បាននិយាយថាវាមិនដែលស្ដេចទាំង4អង្គនឹងបាត់ខ្លួនរាប់ពាន់ឆ្នាំទៅហើយមិននៅតែជាគ្មានដដែលអញ្ចឹងបន្ទាប់មកអេដម៉ាននឹងបរិសទឿមនោះក៏បានធ្វើការប្រយុទ្ធគ្នាដោយការប្រប្រាស់ដាវហើយក៏បានដឹងថាការប្រប្រាស់ដាវរបស់អេដម៉ាននឹងពិតជាអស្ចារ្យមែនទែនដូច្នេះហើយខ្លួនក៏បានយល់ស្របថាពួកគេទាំង4អ្នកនេះគឺជាស្ដេចចំណាស់ដែលដឹកនាំទៅទឹកដីណានីកាលពីយូរយារណាស់មកហើយនោះបន្ទាប់មកបរិសទឿមក៏បានណែនាំខ្លួនគាត់ថាគាត់នឹងមានឈ្មោះថាត្រាំភីងហើយគាត់ក៏បន្តទៀតថាបន្ទាប់ពីស្ដេចទាំង4អង្គបានចាក់ចេញពីទឹកដីណានីដោយមិនដឹងពីមូលហេតុអ្វីសោះនោះទឹកដីនេះក៏ត្រូវបានចុះអន់ថយហើយក៏ត្រូវបានស្ដេចហែលម៉ូរីនបានវាយដណ្ដើមយកទឹកដីនេះដោយជោគជ័យហើយគ្រប់គ្រងអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយហើយប្រជាជនណានីមួយចំនួននឹងក៏បានលាក់ខ្លួននៅក្នុងព្រៃហើយប្រជាជនណានីមួយចំនួនដែលជាសត្វចេះនិយាយនោះពួកគេក៏បានប្រែក្លាយទៅជាសត្វផងដែរដោយសារតែការខ្វះខាតនិងការលាក់ខ្លួននៅក្នុងព្រៃអស់ជាយូរយារណាស់មកហើយនោះបន្ទាប់ពីនោះផេធើក៏បានពឹងឲ្យត្រាំខីនជូនខ្លួនទៅរកប្រជាជនណានីដែលនៅសល់ទាំងប៉ុន្មាននោះធ្វើការប្រយុទ្ធតបតដណ្ដើមយកទឹកដីណានីត្រឡប់មកវិញឥឡូវនេះការបដិប្រអងម្ចាស់ Caspian របស់យើងវិញពេលដែលគាត់បានភ្ញាក់ឡើងមកនោះគាត់ក៏បានប្រទះឃើញមនុស្សតឿនិងសត្វស្កាមួយក្បាលដែលចេះនិយាយគាត់មានការភ្ញាក់ផ្អើលជាខ្លាំងគាត់ក៏នឹកគិតថាអញបែបឆ្កួតដែរមើលឃើញសត្វចេះនិយាយសត្វស្កាក៏បានតបទៅវិញថាអត់ឆ្កួតទេខ្ញុំនឹងគឺជាជនជាតិណានីហើយព្រះអម្ចាស់ក៏បានតបទៅវិញថាក្រែងប្រជាជនណានីទាំងអស់ត្រូវបានផុតពូជទៅហើយឯងពួកគេក៏បានតបទៅវិញថាផុតពូជស្អីខំប្រឹងលាក់ខ្លួនចង់ងាប់ទៅនឹងតែហ៊ានតែចេញនឹងគេបាញ់ងាប់បាត់លុះនឹងបន្ទាប់មកព្រះអម្ចាស់ Caspian ក៏បាននឹកឃើញថាខ្លួននោះមិនដល់សັບថ្ងៃដោយសារតែពូរបស់ខ្លួននឹងអត់មានអ្នកស្នងតំណែងដល់តែពេលពូខ្លួននឹងមានកូនប្រុសសັບតែចង់សម្រាប់ខ្លួនចោលខ្លួនពិតជាមានការឯកានិងសោកស្ដាយមែនទែនបន្ទាប់មកខ្លួនបំរុងចាក់ចេញដើម្បីទៅរកដំណោះស្រាយប៉ុន្តែសັດស្កាក៏បានបង្ហាញអបដាផ្លុំរបស់ស៊ូសានោះហើយបាននិយាយថាបើកាលណាលោកផ្លុំរបស់នេះលោកត្រូវតែជួយពួកខ្ញុំឥឡូវនេះកាត់មកដល់ព្រះអង្គម្ចាស់មីរ៉ាវិញម្ដងគាត់បានយកព្រួយនោះមកសួរគ្រូរបស់ Caspian ហើយគម្រាមសួរថាតើហេតុអ្វីបានជាព្រួយនេះមានពិតមែនក្រែងរឿងណានានេះគ្រាន់តែជារឿងនិទានទេឬបន្ទាប់មកមីរ៉ានឹងគាត់ក៏បានសួរថាតើអាភ្លុកផ្លុំនោះវាមានអ្វីពាក់ព័ន្ធនឹងរឿងនេះលោកសាស្ត្រាចារ្យគាត់ក៏បានតបទៅវិញថានេះគឺជាអបិយជំនឿតកតូននឹងវេទមន្តថាបើកាលណាយើងផ្លុំភ្លុកនោះគឺយើងនឹងហៅជំនួយពីស្ដេចដ៏អស្ចារ្យទាំង4អង្គនោះឲ្យមកជួយពួកគេគ្រាន់តែនិយាយចប់ភ្លាមម៉ារីក៏បានចាប់គ្រូរបស់ព្រះអង្គម្ចាស់ Caspian យកទៅភ្លាមបន្ទាប់ពីនោះលោកសុផាសពីនឹងក៏បាននិយាយជាមួយនឹង General Glozele ដែលលោកសុផាសពីនឹងក៏បានបង្ហាញអារម្មណ៍ថាគាត់នឹងមិនចូលចិត្តមីរ៉ានោះទេភ្លាមនោះមីរ៉ាក៏បានហៅលោតសុផាស្ពានចូលហើយប្រាប់ថាឲ្យប្រញាប់សាងសង់ស្ពានឲ្យលឿនទៅទោះជាត្រូវការមនុស្សប៉ុន្មានអ្នកក៏ដោយស្ពាននោះគឺសម្រាប់ឆ្លងទៅកាន់ទឹកដីរបស់ជនជាតិណានីដែលកំពុងតលាក់ខ្លួនព្រោះវាជាព្រៃស្ដុកហើយបើចង់ទៅកាប់ព្រៃឈើនោះបានលុះតែឆ្លងទន្លេដ៏ធំបានដូច្នេះបានជាពួកគេត្រូវធ្វើស្ពានតាមពិតទាំងអស់នេះក៏ដោយសារតែមីរ៉ាក៏ដឹងថាក្រុមរបស់ផេធើនឹងបានមកដល់ទឹកដីណានីហើយដូច្នេះប្រកាសជាមានសង្គ្រាមមីរ៉ាក៏បានបញ្ជា General Glozele នឹងឲ្យទៅតាមសម្លាប់ខាស្ពានបន្តទៀតឥឡូវនេះការបដិប្រអងម្ចាស់ Caspian របស់យើងវិញដែលគាត់កំពុងតែធ្វើដំណើរទៅរកក្រុមណានីដែលនៅសេសសល់ក្នុងដំណើរតាមផ្លូវរបស់គាត់តបរបស់មីរ៉ាក៏បានតាមពួកគេទាន់ហើយធ្វើការបាញ់ប្រហារមកលើពួកគេយ៉ាងកំហុកតែម្ដងដែលធ្វើឲ្យសត្វស្កានោះរងរបួសបន្ទាប់មកព្រះម្ចាស់ Caspian នឹងក៏បានមកជួយសត្វស្កានោះប៉ុន្តែចៃដឹងអ្វីសត្វតែមានអ្វីម្យ៉ាងដោយចាក់គូតរបស់ទាហាននឹងឮសូរតែបុចបុចទាហាននឹងបះគូតតែម្ដងទេមិនដឹងស្អីជាចាក់គូតអញទេវើជួយគ្នាផងជួយគ្នាផងបន្ទាប់មកពួកទាហានទាំងអស់នោះក៏ត្រូវបានបាត់ខ្លួនទាំងអស់ទៅប្រហែលជាចាក់គូតឈឺពេកសន្លប់អស់ហើយមើលទៅបន្ទាប់ពីនោះអ្នកដែលបានចាក់គូតទាហានទាំងអស់នោះគឺជាកណ្ដុលដ៏អស្ចារ្យមួយដែលមានឈ្មោះថា Repeachy បន្ទាប់មកពួកគេក៏បានរៃរ៉ាប់រឿងទាំងអស់ប្រាប់ដោយ Repeachy នេះហើយពួកគេក៏បាននាំគ្នាដើរទៅរកក្រុមរបស់ប្រជាជនណានីដែលនៅសល់ផ្សេងទៀតឥឡូវនេះកាត់មកដល់ក្រុមរបស់ Peter វិញដែលកំពុងតែដើររកក្រុមទាហាន Narnia និងព្រះអង្គម្ចាស់ Caspian ដូចគ្នាឥឡូវនេះពួកគេកំពុងតែដើរវង្វេងនៅក្នុងព្រៃខំដើរចង់ដើរឲ្យឆ្ងាយដើរវង្វេងក្នុងព្រៃខ្លែងខ្លាយនិយាយទៅព្រៃនឹងដូចពួកគេនឹងដើររកអ្វីមិនឃើញតែម្ដងដូចព្រៃនឹងបន្លប់ពួកគេអញ្ចឹងប៉ុន្តែក្នុងកំឡុងពេលនោះផងដែរនឹង Peter នឹងគាត់ហាក់ដូចជាមួម៉ៅខឹងតែម្ដងនិយាយទៅវគ្គនឹង Peter របស់យើងដូចជាមានអារម្មណ៍ថាឆេវឆាវច្រើនប្រហែលជាគាត់គិតថាគាត់នឹងគឺជាស្ដេចគាត់មានអំណាចអីអញ្ចឹងទៅគាត់មួម៉ៅអីអញ្ចឹងអ្នកនេះរួចគាត់ក៏បានបន្ទោសទៅដល់ Trumpkin ថាមិនស្គាល់ផ្លូវបែបនេះបន្ទាប់ពីនោះពួកគេក៏បានដើរមកដល់កន្លែងទន្លេដ៏ធំមួយហើយពួកគេរកផ្លូវឆ្លងមិនបាននោះទេភ្លាមនោះសាប់តែលូស៊ីនឹងបាននិយាយថានាងបានឃើញ Aslan កំពុងតែឈរនៅម្ខាងទៀត Aslan បានប្រាប់ពួកគេនឹងដើរឆ្លងទន្លេនោះទៅប៉ុន្តែពួកគេម្នាក់ម្នាក់បានងាកមើលរួចហើយពួកគេក៏អត់បានឃើញ Aslan នៅទីនោះទេពួកគេបានគិតថាលូស៊ីនឹងឆ្កួតទៀតហើយយីថាគេឆ្កួតអញ្ចឹងខ្ញុំចង់បញ្ជាក់ថា Aslan នឹងគឺគាត់នឹងប្រៀបដូចជាស្ដេចនៃទឹកដីណានីនេះអញ្ចឹងប៉ុន្តែគាត់នឹងអត់គ្រប់គ្រងទឹកដីនេះទេនិយាយទៅគាត់បាត់ខ្លួនជានិច្ចភាកច្រើនរហូតដល់ចិត្តបញ្ចប់ទើបគាត់បញ្ចេញខ្លួនគាត់នឹងមកជួយពេលដែលក្មេងៗទាំងអស់នឹងពួកគាត់អស់សមត្ថភាពក្នុងការជួយខ្លួនឯងបាននេះតែគាត់ព្យាយាមជួយខ្លួនឯងដែរប៉ុន្តែក្មេងៗនឹងជួយខ្លួនឯងមិនបានទើប Aslan ដែលជាសត្វតោដ៏អស្ចារ្យនោះចេញមកជួយអញ្ចឹងពួកគេអត់ខ្វល់ពួកគេក៏បានដើរចេញពីទីនោះរីឯ Lucy របស់យើងយំទៀតហើយអណិតគាត់ណាអត់មានអ្នកជឿ
ឥឡូវនេះកាត់មកដល់ព្រះអង្គម្ចាស់ Caspian របស់យើងវិញដែលគាត់នឹងបានមកជួបក្រុមទាហានរបស់ Narnia ហើយដំបូងឡើយក្រុមទាហានទាំងអស់នោះមិនពេញចិត្តនឹងគាត់នោះទេដោយសារតែគាត់ជាប្រជាជន Tamarine ដែលធ្លាប់បានវាយដណ្ដើមយកទឹកដី Narnia តែព្រះអង្គម្ចាស់ Caspian បានលើកឡើងថាបើកាលណាទាហាន Narnia ទាំងអស់ជួយឲ្យគាត់នឹងវាយដណ្ដើមយករាជបល្ល័ង្កពីពូរបស់ខ្លួនបាននោះព្រះអង្គម្ចាស់ Caspian គាត់នឹងជួយឲ្យពួកគេនឹងមានសេរីភាពឡើងវិញប្រជាជន Narnia ទាំងអស់ដោយពួកគេនឹងគ្មានជម្រើសគ្មានអ្នកដឹកនាំនោះពួកគេក៏បានសម្រេចចិត្តជ្រើសរើសយកព្រះអង្គម្ចាស់ Caspian ធ្វើជាស្ដេចរបស់ពួកគេបណ្ដោះអាសន្នសិនកាត់មកដល់ទ័ពនឹងទាហានរបស់ Miraz ដែលម្នាក់ៗនឹងបានស្វាស្វែងនាំគ្នាកាប់ដើមឈើដើម្បីធ្វើស្ពានឆ្លងទន្លេព្រោះខ្លាចប្រជាជន Narnia នឹងបះបោដណ្ដើមយករាជបល្ល័ង្ករបស់ខ្លួនរីឯគ្នាគ្នារបស់ Peter បានមកលួចមើលពួកគេនឹងចង់ឆ្លងទៅដែរប៉ុន្តែដោយសារទ័ពរបស់ Miraz នឹងច្រើនពេកដូច្នេះពួកគេក៏បានត្រឡប់ថយក្រោយវិញពេលដែលពួកគេត្រឡប់មកដល់កន្លែងដែល Lucy ឃើញ Aslan នោះ Lucy ក៏បានធ្លាក់ចុះពីលើនោះបន្តមកពួកគេបានឃើញផ្លូវទៅកាន់ត្រៃម្ខាងទៀតរួចហើយពួកគេក៏បានដើរឆ្លងទៅកាន់ត្រៃម្ខាងទៀតយ៉ាងសវត្ថភាពហើយក៏ទទួលខុសថាពួកគេនឹងខុសទៀតហើយដែលមិនព្រមជឿប្អូនស្រីរបស់ខ្លួនបន្តមកពួកគេបានធ្វើដំណើរដល់កន្លែងមួយពួកគេក៏បានសម្រាកនៅទីនោះនៅយប់នោះ Lucy ក៏បានយល់សប្តិឃើញ Aslan ហើយនាងក៏បានសួរថាតើហេតុអ្វីបានជាលើកនេះ Aslan មិនព្រមជួយពួកគេ Aslan ក៏បានតបទៅវិញថាគ្មានរឿងណាដែលកើតឡើងពីដងដូចគ្នានោះទេដូច្នេះត្រង់ចំណុចនេះចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាដឹងថាការពិវាកមុននឹងគឺ Aslan ជួយពួកគេប៉ុន្តែលើកនេះពួកគេត្រូវតែជួយខ្លួនឯងឲ្យអស់សមត្ថភាពសិនបានន័យថាខ្លួនទីពឹងខ្លួនបន្ទាប់មក Lucy ក៏បានភ្ញាក់ពីសបិនរបស់នាងហើយនាងបានដើរតាមផ្លូវដែលទៅរក Aslan នោះរួចនាងក៏បានប្រទះឃើញក្រុមទាហានរបស់ Narnia Peter ក៏បានមកជួយនាងហើយក៏បានធ្វើការវាយប្រហារជាមួយនឹងព្រះអង្គម្ចាស់ Caspian បន្ទាប់ពីវាយឆ្អែតឆ្អន់រួចពួកគេក៏បានណែនាំខ្លួនរបស់ពួកគេនឹងទៅកាន់ប្រជាជន Narnia ទាំងអស់ផ្សេងទៀតទៅពួកគេដឹងថានេះគឺជាស្ដេចទាំង4នាក់នោះហើយដែលព្រះម្ចាស់ Caspian បានផ្លុំហៅជំនួយនោះបន្ទាប់មកពួកគេក៏បាននាំបងប្អូនរបស់ Peter នឹងទៅកាន់ Stone Table ដែល Stone Table ឥឡូវនេះបានខ្លាចទៅជាភ្នូសពក្រំដីហើយតែក៏និយាយអ្នកទាំងអស់គ្នាភ្នូនេះពិតជាធំមែនតែនមិនទាន់បានស៊ូល4ប្រមាណផង Peter ក៏បានបញ្ចេញសមត្ថភាពដែលខ្លួនឯងនឹងគឺជាស្ដេចនឹងអួតអាងទៀតហើយរីឯព្រះម្ចាស់ Caspian ដែលត្រូវបានប្រជាជន Narnia តែងតាំងជាស្ដេចបណ្ដោះអាសន្ននោះបែរជាមិនអាចបញ្ចេញមតិអ្វីបានសោះ Peter បាននិយាយថាឥឡូវនេះតបរបស់ Miraz កំពុងតែនាំគ្នាមកធ្វើស្ពានដើម្បីឆ្លងមកកាន់ត្រៃម្ខាងទៀតដូច្នេះនៅប្រាសាទរបស់ពួកគេនឹងគ្មាននរណាការពារនោះឡើយដូច្នេះហើយតបដែលនៅសេសសល់ទាំងប៉ុន្មានគួរតែនាំគ្នាចូលទៅកាន់ប្រាសាទនោះហើយធ្វើការសម្លាប់ Miraz នោះអ្វីៗនឹងត្រូវបញ្ចប់ព្រះម្ចាស់ Caspian ក៏បានខ្វាត់ដែរប៉ុន្តែគ្មាននរណាស្ដាប់ឡើយដូច្នេះហើយពួកគេក៏បានសម្រេចចិត្តធ្វើតាមសម្ដីរបស់ Peter ដូច្នេះពួកគេបានចូលមកក្នុងប្រាសាទនោះតាមរយៈសត្វដែលមានស្លាបរីឯអ្នកផ្សេងទៀតចាប់ផ្ដើមប្រតិបត្តិការតាមរយៈភ្លើងពើរបស់ Edmund ដូច្នេះពេលដែលពួកគេចូលមកក្នុងប្រាសាទនេះបានសម្រេចពួកគេក៏បានធ្វើការវាយប្រហារទៅលើទ័ពដែលនៅយាមកាមនោះឲ្យសន្លប់ទាំងអស់ Idol កណ្ដុលរបស់យើងនឹងក៏មិនធម្មតាដែរបាទមានទួយមានប៉ុន្តែខ្លាំងចូលកន្លែងណាក៏បានដែរគាត់ចងដៃចងជើងចងមាត់ឆ្មាហើយគាត់ក៏បានវាយប្រហារទៅលើទ័ពយាមកាមនោះទៀតព្រោះម្ចាស់ Caspian នឹងក៏បានទៅជួយគ្រូរបស់គាត់ហើយគ្រូរបស់គាត់ក៏បានប្រាប់ថាកុំមើលស្រាល Miraz ដូចជាឪពុករបស់ខ្លួនហើយគាត់គិតថាតាមពិតទៅ Miraz នឹងគឺបានសម្លាប់ឪពុករបស់ខ្លួនដូច្នេះគាត់ខឹងយ៉ាងខ្លាំងគាត់ក៏បានចូលមកក្នុងបន្ទប់របស់ Miraz ហើយគំរាមសម្លាប់ប៉ុន្តែមុននឹងសម្លាប់គាត់បានគំរាមឲ្យអប៉ែ Miraz នឹងឆ្លើយថាតើខ្លួននឹងបានសម្លាប់ឪពុករបស់ Caspian ឬអត់អប៉ែ Miraz នឹងគាត់ពន្យាពេលគាត់អត់ឆ្លើយទេហើយអ្នកផ្សេងក៏បានប្រាប់ថាឲ្យ Caspian នឹងសម្លាប់អប៉ែនឹងឲ្យលឿនទៅព្រោះម្ចាស់ Caspian អត់សម្លាប់ទេព្រោះគាត់ចង់បានពាក្យពិតមុនសិនហើយអប៉ែនឹងក៏គាត់អត់និយាយដែរអប៉ែ Miraz នឹងរីឯប្រពន្ធ Miraz ក៏បានបាញ់ពួយគំរាមដែរពេលឲ្យនាងសាប់តែសួរថាក្រៃ Miraz នឹងប្រាប់ថាបងប្រុសរបស់ Miraz នឹងស្លាប់ដោយសារកៀងបេះដូងហីបន្ទាប់មក Miraz ឆ្លើយថាមិនមែនទេពងវៀងចុះពងវៀងឡើងនឹងអប៉ែ Miraz នឹងក៏បានរត់ចេញពីនោះទាន់ហើយក៏បានទៅប្រាប់តបផ្សេងទៀតនឹងឲ្យធ្វើការកម្ចាត់ពួកគេនោះចេញពីរាជវាំងនឹងម្ដល់ Edmund វិញពលរបស់គាត់នឹងសាប់តែធ្លាក់ទៅលើដីទាហាននានរើសពលមកនឹងប្រចាំងចុះប្រចាំងឡើងហើយអ្នកខាងក្រៅក៏ពួកគាត់ឆ្ងល់ថាតើមានន័យថាម៉េចពលនឹងរីឯ Peter វិញបានព្យាយាមបើកទ្វារក្រុងហើយ Lucy ក៏បានប្រាប់ថាពួកយើងអស់ពេលហើយមិនគួរណាបើកទ្វារនោះទេប៉ុន្តែអប៉ែ Peter គឺគាត់នៅតែរឹងរីឯ Edmund បន្ទាប់ពីឃើញពួកគេបើកទ្វារ Edmund ក៏បានបញ្ចាំងពលនឹងប្រាប់ពួកគេថាឲ្យចូលមកក្នុងរាជវាំងនេះមកក្រុមតបទាំងអស់ក៏បាននាំគ្នារត់ចូលមកហើយបានធ្វើការវាយប្រហារនេះជាមួយនឹងតបរបស់ Miraz នឹងយ៉ាងសាហាវតបគោតបស្អីនឹងបានហោះបុកគ្នាពេញនោះទាំងអស់វាយកាប់ចាក់គ្នាគ្មានមេត្តាតែម្ដងបន្ទាប់មក Miraz ដែលឈរនៅខាងលើបានបញ្ជាឲ្យតបព្រួយទាំងអស់នឹងធ្វើការបាញ់សម្លាប់ពួកគេដែលនៅខាងក្រោមនោះរួមទាំងតបរបស់ខ្លួនផងដែរបានពិតជាសាហាវមែនទែនរីឯក្រុមរបស់ Peter វិញដោយឃើញថាពួកគេនឹងមិនអាចឈ្នះពួកគេក៏បាននាំគ្នារត់ចេញពីទីនោះរីឯទ្វារព្រៃជវៈនឹងក៏បំរុងបាត់ទៀតដូច្នេះហើយសត្វគោដ៏កំសត់មួយនឹងបានព្យាយាមទប់ទ្វារនោះឲ្យជាប់ហើយត្រូវបានទាហានរបស់ Miraz នឹងបាញ់មួយព្រួយទៀតប៉ុន្តែសត្វគោនឹងគឺគាត់នៅតែព្យាយាមទប់ទ្វារនោះរហូតដល់ពួកគេនឹងចេញអស់ប៉ុន្តែនៅមានគ្នាដ៏សេះសល់ដ៏ច្រើនទៀតពួកគេក៏បានសម្រេចចិត្តថានៅក្នុងទីនោះហើយត្រូវបានតបរបស់ Miraz ធ្វើការបាញ់សម្លាប់ពួកគេទាំងអស់រួមទាំងតបរបស់ខ្លួនផងដែរបាទបុរសនេះពិតជាសាហាវណាស់ដើម្បីតែអំណាចសម្លាប់ទាំងតបរបស់ខ្លួនឯងទៀតឥឡូវនេះពេលដែលក្រុមរបស់ Peter ត្រឡប់មកដល់ជំរំរបស់ពួកគេវិញនឹងពួកគេបានបន្ទោសគ្នាទៅវិញទៅមកអ្នកនេះក៏រឹងអ្នកនោះក៏រឹងមិនដឹងថានរណាខុសនរណាត្រូវនោះទេប៉ុន្តែក្នុងកំឡុងពេលនេះពួកយើងទាំងអស់គ្នានឹងគឺត្រូវតែសហការគ្នាមិនមែនបន្ទោសគ្នានោះទេកាត់មកដល់តបរបស់ Miraz វិញពួកគេក៏បានត្រៀមខ្លួនយ៉ាងស្អាតបាតហើយ Spin ក៏ធ្វើរួចដូចគ្នាដូច្នេះហើយពួកគេក៏បានប្រកាសសង្គ្រាមជាមួយនឹង Peter
រីឯព្រះម្ចាស់ Caspian វិញពេលដែលគាត់ចូលមកដល់ក្នុងកន្លែង Stone Table ហ្នឹងអពតឿមួយទៀតហ្នឹងបានប្រាប់គាត់ថាតើគាត់ចង់បានរីកបល្ល័ង្កទេបន្ទាប់មកព្រះម្ចាស់ Caspian គាត់ឆ្លើយថាចង់ព្រាមនោះសັບតែគ្នាគ្នាពីរនាក់ទៀតដែលជាបិសាចចម្លែកម្យ៉ាងហ្នឹងបានដើរចេញមកហើយគូរង្វង់មួយបន្ទាប់មកបិសាចមួយហ្នឹងសັບតែយកលំពែងរបស់ Watchwick អ្នកទាំងអស់គ្នាប្រហែលជានៅស្គាល់ Watchwick ហើយយកទៅចាក់នៅលើថ្មហ្នឹងក៏បណ្ដាលឲ្យ Watchwick ហ្នឹងរស់ឡើងវិញប៉ុន្តែត្រូវការឈាមប៉ុន្មានដំណក់ពីព្រះម្ចាស់ Caspian ព្រះម្ចាស់ Caspian ហ្នឹងគាត់មិនចង់ឲ្យនោះទេប៉ុន្តែគ្នាគ្នាផ្សេងទៀតហ្នឹងបានចាប់ខ្លួនឲ្យអាដៃរបស់គាត់ Watchwick ក៏បានប្រើវេទមន្តរបស់នាងសណ្ដំកាយឲ្យព្រះម្ចាស់ Caspian ហ្នឹងឲ្យឈាមមកកាននាងប៉ុន្តែគ្នាគ្នាផ្សេងទៀតហ្នឹងក៏បានចូលមកជួយទាន់ពួកគេក៏បានធ្វើការប្រយុទ្ធគ្នាជាមួយនឹងគ្នាបិសាចរបស់ Watchwick បន្ទាប់មកពួកគេក៏បានយកជ័យជំនះលើទ័ពរបស់ Watchwick 3នាក់ហ្នឹងតែវិច័យដល់អ្វីផេតធើនឹងក៏ត្រូវបានសណ្ដំរបស់ Watchwick ដូចគ្នាប៉ុន្តែលើកនេះគឺ Edmund បានជួយពួកគេដោយ Edmund បានចាក់សម្លាប់ Watchwick នោះពីក្រោយបណ្ដាលឲ្យនាងបាត់បង់ជីវិតម្ដងទៀតទៅរីឯ Susan នាងក៏បានបង្ហាញអារម្មណ៍បាក់ទឹកចិត្តទៅកាន់ព្រះអង្គម្ចាស់ Caspian និយាយទៅពីរនាក់នឹងដូចលួចស្រឡាញ់គ្នាបន្ទាប់ពីនោះពួកគេក៏បានដឹងថាទ័ពរបស់ Miraz បានចូលមកធ្វើការវាយប្រហារដល់ពួកគេហើយពួកគេត្រូវតែត្រៀមខ្លួនសម្រាប់សង្គ្រាមមួយនេះឥឡូវនេះពួកគេដែលមានទ័ពដ៏តិចតួចបំផុតនោះបានមកពិភាក្សាគ្នាពួកគេក៏បានសម្រេចចិត្តថាគឺមានតែពឹងពាក់ Aslan នោះទេហើយអ្នកដែលអាចត្រង Aslan បាននោះគឺ Lucy ដូច្នេះពេលនេះគឺជាពេលដែលពួកគេនឹងបានលើកទឹកចិត្តគ្នាហើយសហការគ្នានឹងចេះស្រឡាញ់គ្នាក្នុងគ្រាអាសន្នដូច្នេះពួកគេតម្រូវឲ្យ Lucy និង Susan ទៅរក Aslan ប៉ុន្តែពួកគេក៏ត្រូវតែពន្យាពេលកុំឲ្យទ័ពរបស់ Miraz ធ្វើការវាយប្រហារមកលើពួកគេព្រមនោះព្រះអម្ចាស់ Caspian ក៏បានបញ្ចេញមតិដោយគាត់បានលើកឡើងថាប្រពៃណីនៃទឹកដី Tamarine បើកាលណាធ្វើសង្គ្រាមគេមិនចាំបាច់ប្រើទ័ពទាំងអស់ក៏បានដែរគឺមេដឹកនាំនៃទ័ពទាំងសងខាងធ្វើការប្រយុទ្ធគ្នាហើយមេទ័ពនោះភាគច្រើនគឺជាស្ដេចដូច្នេះបើស្ដេចអង្គណាធ្វើការវាយប្រហារឈ្នះស្ដេចមួយអង្គទៀតអ្នកដែលឈ្នះនោះគឺជាអ្នកឈ្នះសង្គ្រាមនោះតែម្ដងបន្ទាប់មកពួកគេក៏បានចាប់ផ្ដើមប្រតិបត្តិការ Susan និង Lucy បានជិះសេះទៅរក Aslan Edmund បានទស្សនាសុំស្ដេច Miraz ឲ្យធ្វើតាមលក្ខខណ្ឌដែលខ្លួនបានកំណត់នេះដោយធ្វើការប្រយុទ្ធគ្នារវាងស្ដេចទាំងសងខាងរីឯក្រុមរបស់ Miraz វិញពួកគេមានការឆ្ងល់មែនទែនហេតុអ្វីបានជាស្ដេចនេះក្មេងៗម្ល៉េះព្រោះ Edmund បានប្រាប់ថាខ្លួនគឺជាស្ដេចដែលមានអាយុចំណាស់បំផុតនៅក្នុងសៀវភៅរឿងនិទាន Narnia ត្បូងឡើយហ្នឹងគឺពួកគេបើកភ្នែកភ្លក់ៗតែម្ដងព្រោះពួកគេមិនចង់ជឿនោះទេប៉ុន្តែពួកគេក៏បានយល់ស្របព្រោះពួកគេគិតថាបើពួកគេមិនព្រមប្រកួតនោះវាគួរឲ្យខ្មាស់ក្មេងៗទាំងអស់នេះបន្តមកការប្រកួតរវាងស្ដេចទាំងពីរអង្គទាំងសងខាងនេះក៏បានចាប់ផ្ដើមកើតឡើងពួកគេទាំងពីរនេះធ្វើការវាយប្រហារគ្នាយ៉ាងស្វិតស្វាញប៉ុន្តែក្បាច់គុណដាវរបស់ Peter ក៏មិនធម្មតានោះដែរកាត់មកដល់ Susan ជាមួយនឹង Lucy វិញពួកគេកំពុងតែជិះសេះសັບតែមានក្រុមតាហានរបស់ Miraz បានដេញតាមពួកគេ Susan នឹងបានឲ្យ Lucy ឡើងជិះសេះនោះទៅមុននាងធ្វើការប្រយុទ្ធតទល់ជាមួយនឹងទ័ពរបស់ Miraz ដោយ Susan នាងបានបាញ់ព្រួញដ៏អស្ចារ្យទៅលើទ័ពទាំងអស់នោះប៉ុន្តែនាងត្រូវបានចាញ់ដោយសារតែគ្នារបស់ពួកគេនឹងច្រើនពេកបន្ទាប់មកព្រះម្ចាស់សង្ហា Caspian យើងនឹងបានមកជួយនាងតន់រីឯ Peter និង Miraz វិញកំពុងធ្វើការប្រយុទ្ធគ្នាយ៉ាងចាស់ដៃ Peter បានធ្វើឲ្យ Miraz នឹងរបួសជើងហើយ Peter នឹងក៏ឆ្លោះដៃផងដែរដូចហើយពួកគេក៏បាននាំគ្នាសុំពេលឲ្យទឹកយីឲ្យទឹកមើលដូចបដាលហើយផេធើក៏បានសួរស៊ូសានថាឯណាលូស៊ីស៊ូសានបានប្រាប់ថាលូស៊ីបានទៅរកអាស្លានហើយតែមិនដឹងពេលណាទេថានាងត្រឡប់មកវិញនោះហើយផេធើនឹងក៏បានប្រាប់ថាមិនដឹងថាតបខាងមីរ៉ានឹងព្រមគ្រប់ពាក្យសម្ដីឬអត់បើសិនជាពួកគេនឹងចាញ់ការប្រយុទ្ធដាវនេះមែនបន្ទាប់ពីនោះពួកគេក៏បានធ្វើការប្រយុទ្ធគ្នាបន្តទៀតផេធើក៏បានទទួលជោគជ័យដោយសារតែមីរ៉ារងរបួសយ៉ាងធ្ងន់ធ្ងរមិនអាចបន្តការប្រកួតទៀតបាននោះទេរីឯព្រីនខាស្ពីនមិនព្រមធ្វើការសម្លាប់មីរ៉ានោះឡើយដោយខ្លួនបានគិតថាគំនុំមិនមែនសងសឹកតាមរបៀបនេះនោះទេបន្ទាប់មកពួកគេក៏ទទួលបានជោគជ័យយ៉ាងអស្ចារ្យប៉ុន្តែ Lord Caspian បាទគាត់នឹងបានយកព្រួយមកចាក់សម្លាប់មីរ៉ាដែលព្រួយនោះគឺជាព្រួយរបស់ Susan ហើយគាត់ក៏បានស្រែកថាទ័ពរបស់ Peter បានធ្វើការវាយឆ្មក់មកលើស្ដេចរបស់ពួកគេដែលជាមីរ៉ានេះបាទតាមពិតទៅគាត់គឺជាមនុស្សចិត្តអាក្រក់បំផុតនៅក្នុងរឿងនេះបន្ទាប់ពីស្រែករួចទ័ពរបស់មីរ៉ាបានធ្វើការបះបោចង់សម្លាប់ទ័ពរបស់ Peter ទាំងអស់ក្រុមរបស់ Peter ក៏បានរៀបចំគម្រោងទុកជាមុនផងដែរពួកគេក៏បានធ្វើការវាយប្រហារនៅផ្នែកខាងក្រោមដីដោយធ្វើការវាយបំបាក់សសរខាងក្រោមនោះហើយធ្វើឲ្យទ័ពរបស់មីរ៉ានឹងបាទមិនមែនទ័ពរបស់មីរ៉ាទេឥឡូវទ័ពរបស់សុផាស្ពៀនវិញហើយបានធ្លាក់ចូលទៅផ្នែកខាងក្រោមនោះឡើងមិនរួចឡើយពួកគេក៏បានធ្វើការវាយប្រហារតបតដោយការតស៊ូទាំងអស់គ្នាទោះបីជាគ្នារបស់ពួកគេតិចក៏ដោយប៉ុន្តែទ័ពរបស់សុផាស្ពៀនពិតជាច្រើនមែនទែនដូច្នេះហើយផេធើមានការភ័យខ្លាចជាខ្លាំងហើយងាកមកសួរស៊ូសានថាពេលណាទៅលូស៊ីមកដល់ស៊ូសាននាងក្រវីក្បាលទាំងអួលដើមកបន្ទាប់មកទ័ពរបស់សុផាស្ពៀនបានធ្វើការវាយប្រហារមកលើក្រុមរបស់នាងម្នាក់ៗមិនខ្លាចអ្វីនោះទេស៊ូស្លាប់ដើម្បីការពារប្រជាជននានាទាំងអស់ទោះបីជាដឹងថាខ្លួនរបស់ពួកគេមិនអាចយកឈ្នះទ័ពរបស់សុផាស្ពៀនក៏ដោយកាត់មកដល់លូស៊ីវិញនាងបានជិះសេះយ៉ាងលឿនហើយក៏មានទ័ពរបស់សុផាស្ពៀនដេញតាមដូចគ្នានាងមានក
ការភ័យខ្លាចជាខ្លាំងដោយសារតែនាងមិនចេះក្បាច់គុណភ្លាមនោះស្រាប់តែអាស្លានក៏បានបង្ហាញខ្លួនចេញមកហើយធ្វើការហក់ត្របាក់តបរបស់សេបាស្ពៀនស្លាប់បាត់ទៅលូស៊ីនាងមានការសប្បាយចិត្តជាខ្លាំងពេលដែលនាងបានជួបជាមួយនឹងអាស្លានរួចនាងក៏បានសុំឲ្យអាស្លានជួយដោយសារតែពួកគេនឹងបានព្យាយាមជួយខ្លួនឯងហើយប៉ុន្តែទៅមិនរួចនោះទេពីព្រោះតបរបស់សេបាស្ពៀនច្រើនខ្លាំងពេកបន្ទាប់មកអាស្លានក៏បានជួយហើយគាត់នឹងបានធ្វើការស្រែកយ៉ាងលឺបន្ទាប់មកស្រាប់តែព្រៃទាំងអស់មានការរង្គោះរង្គើបានមិនដឹងជាស្អីទេព្រៃនេះកាត់មកដល់ការប្រកួតគ្នារបស់ក្រុមរបស់ Peter វិញពួកគេនឹងត្រូវបានចាញ់យ៉ាងកំហុកតែម្ដងតបរបស់សេបាស្ពៀនបានធ្វើការវាយប្រហារសម្លាប់ពួកគេយ៉ាងរង្គាលម្នាក់ម្នាក់ហូរទឹកភ្នែកហើយព្យាយាមតស៊ូដើម្បីជំនះនៅសង្គ្រាមមួយនេះប៉ុន្តែការតស៊ូនេះវាមិនអត់ប្រយោជន៍នោះទេអាស្លានបានហៅដើមឈើជាច្រើនដើមមកធ្វើការជួយវាយប្រហារតបតទៅលើតបរបស់សេបាស្ពៀនហើយដើមឈើនោះទៀតសោតពិតជាមិនធម្មតាទេដោយធ្វើការកំទេចប្រដាប់ប្រដារបស់តបសេបាស្ពៀនចោលគ្មានប្រណីដូចគ្នាដោយឃើញថាតបដើមឈើរបស់អាស្លានពិតជាអស្ចារ្យពេកពួកគេក៏បាននាំគ្នារត់ផាសក្រញ៉ាំហើយបំរុងដល់ឆ្លងស្ពាននោះទៅកាន់ត្រៃម្ខាងទៀតប៉ុន្តែលូស៊ីនិងអាស្លានបានឈរខាំងភ្លាមនោះអាស្លានក៏បានស្រែកដាក់ទឹករួចហើយអារិយទឹកក៏បានបង្ហាញខ្លួនដោយបង្ហាញខ្លួនជារឿងមនុស្សដ៏អស្ចារ្យហើយធ្វើការពន្លិចតបរបស់សេបាស្ពៀនចោលទាំងអស់រីអែម្នាក់ម្នាក់វិញមិនដឹងធ្វើយ៉ាងណាក៏នាំគ្នាហក់ចូលទឹកបន្ថែមទៀតទៅដោយសារតែឃើញទឹកកំពុងតែខ្លាចជាមនុស្សយ៉ាងធំធ្វើការគំរាមកំហែងមកដល់ពួកគេត្រង់កន្លែងនេះទឹកក៏បានពន្លិចតបរបស់សេបាស្ពៀនបានដោយជោគជ័យដូច្នេះដោយសារតែការសហការនិងចេះស្រឡាញ់គ្នានៅពេលមានអាសន្នពួកគេក៏ទទួលបានជោគជ័យនៅក្នុងសង្គ្រាមវគ្គនេះបន្ទាប់ពីនោះCaspian ក៏បានខ្លាចជាស្ដេចនៃទឹកដី Thalamarin នេះហើយ Aslan ក៏បានប្រកាសថាបើនរណាចង់ត្រឡប់ទៅកាន់ទឹកដីរបស់ពួកគេវិញអាចចូលមកកាន់ដើមឈើនេះបានអ្នកដំបូងគេដែលស្ម័គ្រចិត្តនោះគឺ General Glozele និងប្រពន្ធរបស់ Miraz បន្ទាប់ពីនោះ Peter, Susan, Edmund និង Lucy ក៏បានសម្រេចចិត្តទៅដូចគ្នាបន្ទាប់មក Aslan ក៏បាននិយាយថា Peter និង Susan ពួកគេមិនអាចត្រឡប់មកកាន់ទឹកដី Narnia វិញបាននោះទេព្រោះពួកគេបានរៀននឹងយល់ដឹងពីទឹកដី Narnia នេះអស់ហើយប៉ុន្តែចំពោះ Edmund និង Lucy វិញពួកគេអាចនឹងមានឱកាសត្រឡប់មកកាន់ទឹកដី Narnia នេះវិញម្ដងទៀតបន្ទាប់មកពួកគេក៏បានធ្វើការលាគ្នាលាប្រជាជន Narnia ទាំងមូលនិងអ្នកដែលស្គាល់គ្នាផ្សេងៗរីឯ Susan វិញបានលាព្រះអង្គម្ចាស់ Caspian ហើយពួកគេដូចជាមានអារម្មណ៍ស្នេហានឹងគ្នាហើយប៉ុន្តែត្រូវតែបែកគ្នាក្នុងករណីនេះពេលដែលពួកគេដើរចូលទៅក្នុងដើមឈើនោះពួកគេក៏បានត្រឡប់មកកាន់ខានីរថភ្លើងនោះវិញតាមធម្មតាដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះរឿងនេះនៅមានវគ្គ3មួយទៀតបាទវគ្គ3នេះគឺជាវគ្គដែល Edmund និង Lucy នឹងបានឆ្លងមកកាន់ទឹកដី Narnia នឹងតែ2នាក់ដូច្នេះមានតែចាំតាមដានទស្សនានៅវគ្គ3ជាមួយខ្ញុំទាំងអស់គ្នាដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតហើយតាមមើលភ្លេចជួយចុច Subscribe ហេហេមនុស្សគ្រប់ដូច្នេះជួបជាមួយខ្ញុំនៅវីដេអូក្រោយបន្តទៀតសូមអរគុណសូមជម្រាបលា